ប់សិនឈប់សិនគេមកនិយាយប្រាប់ម៉ែថាកូនឯងនេះទៅជប់អីជាមួយអានិមិត្តនៅឯប្រភេទខ្ញុំទៅរៀនហ្នឹងហើយពួកមីដែងនេះបកាច់បខូចកូនអញទៅមកកូនអញមិនអញ្ចឹងទេណាមែនខ្ញុំដឹងថាកូនខ្ញុំល្អអាណាប្រាប់ក៏ខ្ញុំមិនជឿដែរទេកូនគេចេញពីរៀនអស់ហើយស្មានហ្នឹងហើយអាផ្និតក៏យូរមែនអាហ្នឹងក៏មិនឃើញមកដល់ផ្ទះសោះដល់ផ្ទះហើយអាទៅអាទៅមុនអូមកដល់ហ៎ទៅរៀនពាក់អាវសទេអាមិនបានមកវិញពាក់អាវពណ៌ខ្មៅចឹងហើយគេតាអីទៅណាអត់ទៅអាកូនឈប់សិនឈប់សិនបាទបាទបាទឃើញកូនឯងទៅរៀននៅព្រឹកមិញហើយគេតាអីទៅណាហើយអាវសទៅរៀនទៅណាដែរកូនបានមកចេញមកអាវខ្មៅដល់ថ្ងៃមិញក៏មិនឃើញមកហូបបាយមានណាម៉ែខ្ញុំជឿមកផ្ទះណាខ្ញុំទិញអីហូបនៅសាលាហ្នឹងកូនឯងមិនដែរចឹងទេណាកូនបាយគេកូនឯងមិនដែរហូបទេឲ្យតែក្រៅពីបាយម៉ែទៅដល់ហូបមិនកើតម៉ែសួរច្រើនម៉ែខ្ញុំជឿមកផ្ទះណាអើខ្ជិលខ្ជិលទៅចឹងហើយចុះអាវសកតាបអីទៅណាកូនអូខ្ញុំទុកនៅផ្ទះមិត្តភក្តិខ្ញុំមិត្តភក្តិខ្ញុំវាខ្ចីហ្នឹងណាមិត្តភក្តិណាទៀតកូនមិត្តភក្តិហើយអានិមិត្តហ្នឹងហើយអានិមិត្តអញឃើញអាវខ្មៅដូចគ្នាមិញហ៎ម៉ែចេះនិយាយហ្មងមិត្តភក្តិខ្ញុំមិនមានតែមិត្តមួយណាអាយ៉ងយ៉ងទៅចោះកូនណាម៉ែចេះតែនិយាយទៅរឿងរបស់របរក៏មកគេខ្ចីប្តីផ្ដាហាតែបាត់មិនដឹងមុខមិនដឹងទៅរយណានេះនេះចឹងខ្ញុំឡើងលើណាម៉ែឈប់ឈប់ឈប់ម៉ែសួរកូនឯងមួយទៀតកុំឲ្យទៅណាអើយមានរឿងគេទេម៉ែគេមកនិយាយប្រាប់ម៉ែថាកូនឯងនេះទៅជប់អីជាមួយអានិមិត្តនៅឯប្រភេទហើយឡើងឆ្លងអីគេកូនឯងជួបអីគេហ៎កូនឯងប្រាប់ម៉ែត្រង់មើលមែនទេម៉ែម៉ែដឹងដឹងខ្ញុំស្រាប់ហើយថាខ្ញុំចេះជួយគេមានណាខ្ញុំចេះជួយទេអាអាម៉ែក៏មិនជឿដែរកូនណាប៉ុន្តែកូនឯងដើរជាមួយអានិមិត្តនេះថាអានិមិត្តនោះកែហើយវាកែមែនអត់កូនវាខូចណាអានិមិត្តហ្នឹងណាខ្លាចតែវានោះនាំកូនឯងខូចតទៅទៀតទេណាអាមើលវាកែខ្លួនហើយខ្ញុំធ្លាប់ដើរជាមួយវាតែបន្ទោវាឥឡូវវាចេះកែខ្លួនហើយម៉ែតែខ្លាចទេម៉ែបាច់ភ័យបាច់បារម្ភកូនទេទៅបានហើយកូនឡើងលើហើយពួកមីដែងនេះបកាច់បខូចកូនអញទៅមកកូនអញមិនអញ្ចឹងទេណាមែនខ្ញុំដឹងថាកូនខ្ញុំល្អអាណាប្រាប់ក៏ខ្ញុំមិនជឿដែរជឿពួកមីអស់ហ្នឹងអស់ហ្នឹងគ្មានប្រយោជន៍ទេអើយម៉ែវាអើយមើលនេះមិត្តនេះកូនឯងទៅមកពីណាហើយថ្ងៃណាកូនឯងទៅណាបានទៅចូលផ្ទះព្រោះគេមានគេមកប្រាប់ថាកូនឯងចូលរៀនទេតាំងអ្នកគ្រូតាំងតាំងលីដាតាំងអាវួចនេះកូនឯងមកពីណាឥឡូវប្រាប់ខ្ញុំមានទៅណាខ្ញុំទៅរៀនហ្នឹងហើយម៉េចឃើញនៅកូនឆ្លើយថាកូននៅរៀនអស់ចិត្តនៅប៉ុន្តែខាងបន្ទប់កូនអត់ចំណងបើឯងទៅរៀនណាមិនមែនគ្រូមកប្រាប់ដល់ផ្ទះថាឯងមិនចូលរៀនទេគេចូលរៀនគ្រប់តែគ្នាបាត់តែឯងមួយទេអញឆ្ងល់ហ្នឹងនេះកូនភូតដល់ម៉េចបើកូនគេថាកូនទៅរៀនទៅរៀននៅភូភូកាលនេះអីកូនវិមម៉េចវ៉ាអើទៅរៀនក៏ទៅរៀនទៅរឿងមួយទៀតហើយកូនឯងនេះមានជីទៅបុកមីងរំអត់ហាប្រាប់ពុកមើលអូហើយទៀតអើយតែវាដើរមកភ្លើកូនបុកទៅអីកូនវាឈួហែកម៉ាស់ហួហែងកូនរហូតមិនហួហែងទេប៉ុន្តែជីទៅបុកគេគេចាស់គេទុំតែចាស់ឲ្យដើរធ្វើប្រភ្លើបុកណាអូយធុញហ្នឹងស្អីទេលោកអើយឲ្យចូលផ្ទះលើកណាមានរឿងតែពេលហ្នឹងហ្មងណាស្ដាប់ម៉ែកូនទៅមួយទឹកមួយអីអាហូបបាយស្ដាប់ឪហើយគ្មានប្រយោជន៍អីទេបាទម៉ែនេះម៉ាត់ព្រោះខ្សែកបាត់ទៅណាកូនអត់មានឃើញផ្ទះនេះខ្សែកអឺប្រហែលជាជ្រូកបាត់ទេដឹងហេមិនឲ្យនិយាយចង់ខ្សែកអត់ធ្វើអត់ច្រើនណាអត់មានបាត់ស្រួលស្រួលនិយាយមកស្រួលចឹងទេកុំស្មុកស្មាញច្រើនពេកចាក់កស្មៅពេកមើលវាជ្រូកបាត់ហើយយើងធ្វើថ្មីវាទៀតទៅឲ្យវាល្មមបានណាហេម៉ាំងឥឡូវហើយមិនមែនធ្វើអស់តិច1លាន2លានទេណា2000ដុល្លារអាចគ្មានហ៊ានស៊ីអីទេដើម្បីធ្វើខ្សែកវាពាក់នេះបើមិនក៏ធ្វើមកបាត់ចឹងអត់អត់មានតែធ្វើបាត់ទេអត់មានទេតែកូនកូនកុំនិយាយជាមួយឪឯងច្រើនពេកគ្មានប្រយោជន៍ទៅមួយទឹកមួយផងអស់គាត់ណាបាទម៉ែបាទបាទឥឡូវមកខ្ញុំសួរឯងបើឯងជេរស្ដីថាឲ្យកូននោះតើខ្សែកជ្រូកនោះរកឃើញវិញអត់រកឃើញទេតែនិយាយឲ្យដឹងខ្លះទៅឯងនេះស្រឡាញ់កូនយូរយូរខ្លាំងជាមហាសេដ្ឋីទៀតបាត់ស្អីបាត់ស្អីក៏មិនដែរចេះថាឲ្យវាដែរហើយធ្វើម៉េចបើកូនចំណាប់ចិត្តមកឲ្យស្រឡាញ់ស្រឡាញ់អាណាចុងស្រឡាញ់អ្នកដទៃហើយនឹងអ្នកដទៃវាមិនមែនជាប់សាច់ឈាមជាមួយអញណា ទេកូនលឺមិនឃើញចឹងអើយអ្នករោមអូអ្នកណាក់ដែរហ្នឹងឯងមកចូលអ្នកណាក់ចូលអង្គុយលេងធ្វើអីហ្នឹងអ្នកមិនធ្វើអីអ្នកណាក់អើយមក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 ចេះខ្ញុំខ្ញុំជួយឡើងទៅខែមកឡើងឡើងរួចដែរអូអូយអូយអូយហើយចាប់វាមិនហើយហ្នឹងហ៎គ្មានអីទេគ្រាន់នៅឈឺនៅឡើយទេអ្នកអើយហើយរឿងហ្នឹងវាអាម៉ាចអ្នកឯងបានជីវៈនេះតាគៀទៅបុកនេះរឿងហ្នឹងវានិយាយទេអ្នកអើយខ្ញុំឃើញអាក្មេងស្ទេវទេក្នុងភូមិយើងនេះវាច្រើនពេកខ្ញុំឃើញអានិមិត្តកូនចនានេះអាក្និតកូនចេអិតនេះដងនៅគ្នាជួយអីប្រហុយនេះខ្ញុំទៅណែនាំរ៉ែបរៅវាស្ដាប់ទៀតវាជេរវារករឿងយើងវាសិតយកអីដេញគប់យើងទៀតណាពេលខ្ញុំដើរតាមផ្លូវទៅវាជីម៉ូតូមកគៀខ្ញុំទៅចាអ្នកឯងនេះដឹងថាអាមិត្តណាផានិតនេះវាជីគៀអ្នកឯងដឹងមុខហើយហេតុអីអ្នកឯងមិនទៅប្តឹងទៅកុំឲ្យថ្ងៃក្រោយនេះវាធ្វើអញ្ចឹងដាក់អ្នកឯងទៀតណាខ្ញុំថាប្តឹងដែរមិនដែរខ្ញុំនៅខ្ជិលអ្នកអើយអ្នកស្រុកធំកូនក្មួយស្គាល់គ្នាអ្នកអើយអូចាប៉ះក្មេងៗសម័យឥឡូវនេះពេចមកស្ទើពេចមកស្ទើហ្មងអើយើងមានតែការពារកូនយើងស្រីស្រីនេះកុំឲ្យខូចខលណាបានអ្នកអើយម៉ែបាច់ភ័យឯងពួកខ្ញុំគ្មានថ្ងៃធ្វើរឿងចឹងឯងអូយម៉ែនៅនងឯងកូនខំទៅរកម៉ែនៅផ្ទះជប់តាបានអត់ខូចម៉ែមកអើតអ៊ំហែងនេះអឺហើយអ៊ំឡើយមកទេអ៊ំអើយអ៊ំមានអីក្មួយអ៊ំនៅឈឺតិចតិចហ្នឹងណាអើហើយកូនចាំមិនបានគ្នាណោះគ្នាមកដើរហ្នឹងអូមកពីម៉ូតូធ្លាយហ្នឹងណាម៉ែអើអញ្ចឹងនេះកូនទៅចុះម៉ូតូយកដាក់ជាងហ្នឹងចាម៉ែកូនយកម៉ូតូទៅដាក់ឲ្យជាងធ្វើហើយម៉ែដឹងអត់មិញហ្នឹងខ្ញុំទៅផ្ទះអំណាមកចុះកូនឯងចូលអំណាទៅអីកូនខ្ញុំទៅរកអានិមិត្តហ្នឹងណាដែលវាហ៊ានគៀម៉ែឯងហ៎អើហើយមិនទឹកក្មួយម៉ែវាជឿដែរក្មួយមិនណាមិនជឿហ្នឹងឯងម៉ែគាត់កាន់ជើងកូនគាត់ចង់អីណងដល់ពេលទៅដល់ក៏ស្ដីខ្ញុំសិតក្មេងកាលពីម្សិលមួយថ្ងៃមីក្មេងមិនតន់ជ្រូកអាចក្បីពីក្បាលអីទៀតតមិនត្រឹមតែប៉ុណ្្នឹងឯងម៉ែគាត់ថាខ្ញុំហ្នឹងឯងតែបណ្ឌិតរឿងថាកូនគាត់ហ្នឹងគៀម៉ែឯងទៀតហ៎មិនត្រឹមតែប៉ុណ្្នឹងឯងអ៊ំហើយគាត់និយាយថាបើសិនជាម៉ែងាប់មេខោគេចាក់ពេញភូមិអត់អីយល់សំដីគាត់ចេញមកមួយមួយខ្ញុំចង់ហក់ដាក់ម្ដាយតាកូនកុំយ៉ាងយើងក្មេងកុំនិយាយយ៉ាងកូនបាបម៉ែមកពីកូនខឹងពេកហ្នឹងណាហើយអ្នកខឹងក៏មិនមែនមានតែកូនដែរនោះសង្ស័យតែអ្នកមើលនោះខឹងជាងកូនទៀតណែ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 មើលបើសិនជាចង់វាយអ៊ំហ្នឹងមកមកផ្ទះខ្ញុំមកចាំខ្ញុំនាំទៅវាយ